ទីនេះបណ្ដាញសាយព័ត៌មានកម្ពុជាវិទ្យុសៀមិនយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងមិត្តអ្នកស្ដាប់ទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកជាកិច្ចចាប់ផ្ដើមកម្មវិធីផ្សាយនៅពេលនេះខ្ញុំបាទគង់សំរេចអ្នកស្រីមឿងទុំនិងសហការីរបស់យើងខ្ញុំមួយចំនួនទៀតសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃច័ន្ទទី4ខែធ្នូគ្រិស្តសករាជ2017ដែលត្រូវនៅថ្ងៃ1រោចខែមករាឆ្នាំរកាពុទ្ធសករាជ2561ជំរាបសួរប្រិមត្តអ្នកស្ដាប់បណ្ដាញសារព័ត៌មានកម្ពុជាសៀមមិនជាអ៊ីមេត្រីសម្រាប់ព័ត៌មានសង្ខេបប្រចាំសប្ដាហ៍ប្រចាំពីថ្ងៃទី23-27វិច្ឆិការហូតដល់ថ្ងៃទី20មានមេត្តាការនិងតទៅនេះដំណើររៀបថ្មីនៃដំណែងចាស់បកសង្គ្រោះជាតិមានសិទ្ធិភាពហើយ សម្ដេចក្រុមប្រឹក្សាមានបន្ទូលថាមិនប្រឆាំងនឹងភាពអវិជ្ជមានរបស់រដ្ឋាភិបាលសភាកម្ពុជាថាសមាជិកប្រសិទ្ធិអាមេរិកបារម្ភលើខ្លាំងខ្លាសមាជិកបក្សសង្គ្រោះជាតិ50%រូបត្រូវលោកសពលភាពលិខិតឆ្លងដែនការទូតស្របពេលមន្ត្រីជាន់ខ្ពស់និងសមាជិកមួយចំនួនត្រូវជ្រាបកោនលើការប្រទេសអគ្គនាយកក្រុមប្រឹក្សាគុំសង្កាត់ស្ទើរតែទាំងស្រុងបានទៅលើគណៈបក្សប្រជាជនកម្ពុជា នៅថ្ងៃច័ន្ទនេះដែរវិទ្យុសៀមអិននឹងមានបទវិភាគសំខាន់ថ្មីមួយទៀតផ្ដោតអំពីនៅក្នុងស្ថានភាពអស់ជំរឹះប្រជាជាតិមួយត្រូវតែហ៊ានធ្វើការរើបម្រាស់ដើម្បីរំដោះខ្លួនក្រុមគ្រួសាររបស់ខ្លួននិងប្រជាជាតិរបស់ខ្លួនដោយមិនចុះញោមចំពោះបញ្ហាគ្រប់បែបយ៉ាងប្រសើរជាងនាំគ្នាសឹកចិត្តក្រុមរស់ឲ្យគេសម្លាប់ម្ដងមួយម្ដងមួយដោយស្ងៀមស្ងាត់តើការរើបម្រាស់នោះត្រូវធ្វើឡើងដោយរបៀបណាលោកបណ្
CMN ໃນ ថ្ងៃ ច័ន្ទ នេះ ទៅ តាម លំដាប់ ដោយ មេត្រី តាតនីខ្ញុំខាត់ថារណាសូមជូនសម្រាប់ព័ត៌មានសំខាន់ប្រចាំសប្តាហ៍កិច្ចការពិធីថ្ងៃទី27/7វិច្ឆិការហូតដល់ថ្ងៃទី2ធ្នូពីតាតនីដំណើររៀបថ្មីនៃដំណែងចាស់បក្សសង្គ្រោះជាតិមានសពរភាពហើយការបែងចែកអាសនៈទៅកាន់គណៈបដិមានកម្លាំងតាមពីក្រោយគណៈបក្សសង្គ្រោះជាតិបានរៀបចំរួចស្រេចហើយ អាសនៈបក្សសង្គ្រោះជាតិចំនួន55បានទៅលើគណៈបក្សហ៊ុនស៊ិនប៉ិចក្នុងចំនួនដល់ច្រើនលើសលប់ជាងគេគឺដល់ទៅ41អាសនៈ ដែលបកសម្ជិកកម្ពុជាទទួលបានតាមពីការអីនិងបកអភិវឌ្ឍសេដ្ឋកិច្ចបានត្រឹមមួយការអីប៉ុណ្ណោះតាមការបែងចែករបស់កលចមដែលធ្វើកិច្ចការលើការបោះឆ្នោតជាលក្ខណៈជាតិនិងដោយយោងតាមច្បាប់ដែលវិចារណាការមុនរលីបកមួយខែនោះអាសនៈនេះក៏ត្រូវបានទៅកាន់គណៈបកខ្មែរចុះក្រោយចំនួន 5 និងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យចំនួន 6ក៏ប៉ុន្តែគណៈបកទាំងពីរប្រកាសមិនយកព្រោះថាបំពេញតែនឹងឆន្ទៈនេះ ការិយាល័យប្រជុំពេញអង្គរដ្ឋសភាកម្ពុជាបានប្រកាសរួចរាល់ហើយនៅថ្ងៃទី23ខែ9ខែវិច្ឆិកាថាដំណើររៀបសារព័ត៌មានវិជ្ជាការថាដំណើររៀបសារព័ត៌មានរូបថ្មីមានសកលភាពពីថ្ងៃដែលប្រកាសតទៅចំណែកសំណើអាសនៈ11របស់បកពីនឹងព្រមទទួលត្រូវប្រគល់ដល់ស្វ័យប្រវត្តិទៅកាន់បកសំណងដើម្បីបង្ក្រប់យ៉ាងណាឲ្យបានមួយរយ២៣អាសនៈការបោះសង្គ្រោះជាតិត្រូវបានរំលាយហើយសមាជិកអចិន្ត្រៃយ៍បកចំនួន118ត្រូវផ្អែកខ្លួនពីនយ
ពីព័ន្ធដល់ប្រាំពីរដ្ឋាភិបាលជាតិនិងអន្តរជាតិមើលឃើញថាមានការមិនពេញចិត្តជាខ្លាំងពីសំណាក់ប្រជាជនគាំទ្របក្សសង្គ្រោះជាតិ ដែលមានជាង3លានអ្នកដែលពួកគេហៅថាឆន្ទៈរបស់ពួកគេត្រូវបានរំលាយចោលយ៉ាងផ្ទុយពីបំផុតនិងមានប្រធានអង្គការសង្គមស៊ីវិលមួយចំនួនលោកយីអានដែលផ្អែកលើរដ្ឋធម្មនុញ្ញកម្ពុជាប្រកាសថាមិនទទួលស្គាល់ដំណើររីថ្មីដោយមិនបានជាប់ដោយការបោះឆ្នោតក្រុមដំណើររីរបស់គណៈបក្សសង្គ្រោះជាតិនាំគ្នាផ្លាស់ប្តូរទៅកាន់ដំណើររីថ្មីដែលជំនួសទៅលើកន្លែងលោកថាជាតំណាងមិនរីតំណាងចោលជាដើមពាក្យពេចន៍នេះក៏ចេញពីអ្នកគាំទ្រប
ដែលបានបង្កើតឡើងដោយរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនដែលបានបង្កើតឡើងដោយរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនដែលបានបង្កើតឡើងដោយរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនដែលបានបង្កើតឡើងដោយរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនដែលបានបង្កើតឡើងដោយរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនដែលបានបង្កើតឡើងដោយរដ្ឋាភិបាលកម
ប្រទេសអឺរ៉ុបអាមេរិកឬអាក្រៃកម្ពុជាហាក់មិនមានការព្រួយបារម្ភនេះទេដោយរដ្ឋាភិបាលធ្លាប់បានលើកឡើងដដែលថាកម្ពុជាកំពុងអនុវត្តប្រជាធិបតេយ្យសេរីពហុបកនិតិរដ្ឋសៀមអិនគឺជាសំឡេងប្រជាធិបតេយ្យ
សម្ដេចព្រះមានបន្ទូលមិនប្រឆាំងនឹងអវិជ្ជមានរបស់រដ្ឋាភិបាលគណៈកម្មាធិការសិនសិនតឹងទៅនេះខ្លាចជាសមាជិកមួយដែលធំក្នុងសភាកម្ពុជាហើយហើយត្រូវដើរតួនាទីជាបកប្រឆាំងឬលំដាច់សំណួរនេះចេញពីមាត់អ្នកសារព័ត៌មាននិងត្រូវបានឆ្លើយតបដោយប្រធានគណៈបកនេះ សម្ដេចព្រះមានបន្ទូលថាបកលោកជាសមាជិកសភានិងមិនលើកឡើងពីចំណែកអវិជ្ជមានបកកណ្ដាលអំណាចទេតបទៅវិញនឹងពង្រឹងសមត្ថភាពកិច្ចប្រជុំប្រតិភពដើម្បីយកឈ្នះការបោះឆ្នោតប្រមាណ9ខែទៀតដំបូងឡើយគណៈកម្មាធិការសន្តិសុខនិងបកយុវជនកម្ពុជាបានដំណើរការលើរឿងក្តីរំលាយបកដែលស្នើទៅក្រសួងមហាផ្ទៃឲ្យស្ដាររំលាយបកសង្គ្រោះជាតិនិងថែមទាំងសូមឲ្យមានការពន្យល់នីតិវិធីទៀតផង ក្រៅពីការរំលាយគណៈកម្មាធិការជាតិដោយតឡាការកម្ពុជាហើយអ្នកដែលទទួលបានប្រយោជន៍ពីច្បាប់បោះឆ្នោតដ៏ហូរអាសនៈបកត្រូវរំលាយយកចែកចែកបន្តនោះគឺបានទៅលើបកស៊ុនស៊ីនពេជ្រច្រើនជាងគេប្រអងនរោត្តមរណរដ្ឋធ្លាប់មានបន្ទូលថានេះជាផលបានរបស់ទ្រង់និងពួកគេក្នុងកិច្ចប្រជុំសភាថ្ងៃ23ឡើយបានតែងតាំងលោកយូហកគ្រីធ្វើជាអនុប្រធានទីមួយនៃសភាឯលោកនៅសកុំជាអនុប្រធានគោចបោជំនួសអំណាចលោកគួយវិនរឿន ដែលលាចេញជាមួយគ្នានឹងលោករងឈុននិងលោកស្រីម៉ានីរ៉តក្រោយរំលាយការសង្គ្រោះជាតិបាន4ថ្ងៃការតែងតាំងសមាជិកជាន់ខ្ពស់គោចបោថ្មីធ្វើអនុញ្ញាតការបារម្ភពីឯករាជ្យភាពដំណើរភារកិច្ចអង្គការធ្វើកិច្ចការលើការបោះឆ្នោតមួយនេះកាលណាមិនក្រុមប្រតិកម្មព័ត៌មាននៃគោចបោធានាថាសមាជិកថ្មីរបស់គោចបោជំនួសអ្នកតាមដៃដែលលាចេញនិងមិនផ្លាស់ប្តូរជំហរឯករាជ្យ អភិក្រិតនិងយុទ្ធធនឡើយសូមបញ្ជាក់ថាអាសនៈមរិយមភ័យបីនោះមានអតីតតំណាងរាជបកសង្គ្រោះជាតិពីររូបអាចរក្សាកៅអីបានដដែលដោយគ្រាន់តែសុំប្តូរជីវភាពនិងបរិយាជនភ្លាមមុននឹងក្រោយការរំលាយតាមតាបាក់ឱកាសពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលអ្នកទាំងពីរគឺមានលោកឡុងវុននីនិងលោកវ៉ាន់សំរឿនសៀមអិនទំលាយអាកំបាំង ប្រទេសកម្ពុជាថាសមាជិកព្រឹទ្ធសភាអាមេរិកព្រួយបារម្ភខ្លាំងថាដូចជាជ្រៀតជ្រែកនៅក្នុងកិច្ចការផ្ទៃក្នុងកម្ពុជាសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកដែលមានឥទ្ធិពលពីរូបដែលបានចេញមុខញឹកញាប់នៅក្នុងការប្រកាសការទូតនិងជួយសេចក្តីថ្លែងការណ៍ជារឿយៗចេញពីព្រឹទ្ធសភាជំវិញបញ្ហាទាក់ទងទៅនឹងកម្ពុជាបានត្រូវប្រទេសកម្ពុជាហៅថាជាការជ្រៀតជ្រែកលើកិច្ចការផ្ទៃក្នុងកម្ពុជាដែលហួសពីបារម្ភ
ដោយសារតែការប្រមាណនឹងខ្លាញ់សារបស់លោកពុំអាចធ្វើឲ្យមានភាពប្រែប្រួលខុសឡើយនៅកម្ពុជាដល់នេះសភាកម្ពុជាបានពិចារណាប្រតិភិនត្រីសភាបានជិះសេចក្តីថ្លែងការណ៍រួមកម្រាស់3ទំព័រដែលនិយាយអំពីការអនុវត្តច្បាប់នៅមុខកម្មសខា តែតំណាងបានលើកប្រមត្តជាក់ឡើងគ្រប់កិច្ចដំណើរប្រទេសសង្គ្រោះរលំរដ្ឋាភិបាលស្រុកច្បាប់ថាពីកម្ពុជាគ្រប់គ្រងយ៉ាងខ្លាំងក្លាទៅនឹងប្រសើរលើដំណើរក្រមដែលប្រកាសគោលការណ៍មិនលុបដៃនៅក្នុងការអនុវត្តកិច្ចការផ្ទៃក្នុងប្រទេសនីមួយៗនៅក្នុងសេចក្តីថ្លែងការណ៍នេះដែរក៏បានលើកឡើងពីបញ្ហាមួយចំនួនដែលកើតមានលើប្រព័ន្ធផ្សព្វផ្សាយមួយចំនួននិងមានការបិទអង្គការអន្តរជាតិ NDI ក្រុមហាត់ផតថាស្ថាប័នព័ត៌មានទាំងនោះល្មើសទៅនឹងច្បាប់បង់ពន្ធមិនមានការចុះបញ្ជីត្រឹមត្រូវនិងមិនបង្ហាញរបាយការណ៍ហិរញ្ញវត្ថុទាន់ពេលវេលាសូមបញ្ជាក់ថានៅក្នុងលិខិតមុនរបស់សមាជិកសភាអាមេរិកបានគូបញ្ជាក់ឲ្យកម្ពុជាត្រូវដោះលែងលោកកឹមសុខាឲ្យមានសេរីភាពឡើងវិញនិងទាមទារឲ្យមានសមាជិកភាពបក្សប្រជាជាតិជាគូប្រកួតប្រជែងដ៏ស្មោះស្ម័គ្រសម្រាប់ការបោះឆ្នោតនាឆ្នាំក្រោយបើពុំនោះសោះថារដ្
nâng bất tất cả các vật rơi thả thịt báo, còn bởi chí trình châu tự đầy Ảm Rịch tổ tự tiết. Cả bất cát, ở mấy cái pháp đồng trang bằng tham tiêu này không sắp phía tâm rồi dạy cho bọc buôn đại tốt tay vì sao thân ạ cảm thông mời ní. Trở bàn rạp thả thị bà không bởi chí chắc thúc thà chỉ cả so bằng chiếc âm phía lưu công phút lực thịt của chiếc sắp tay trở lại kẻ hữu bạc bằng tháng tiết. Đại tháng tiên ní công bởi chí nên tên ạ bạc này dấu máy chấm luôn chất xăm của tên ạ bạc. Cảm bởi chí bằng phùng rừng thương trên bởi tên nị kỳ rốt tăng được lắng. Hãy ta bởi chí năm phim phong đạp làm bấy nên bởi bởi tới bà cùng mình thạc lạc đầu bởi nụ lời. Sự đạp xìm ấn đâng cả tịch. Sở mái chất tạc thành rút tay bàn lục sắp phù lập hiện lịch cực lòng đàn cả tốt. Sau phê mình thấy chân khuôn nên sẽ mà chạy mùi thường ngưỡng từ trước con nơi khá phở tỉ. Sẽ mà chạy cả nạp bà thường khuôn chiếc bảo mắn hát sắp phù rút tay bàn rìa riêng bằng ai miêu bóng nón trên khá phở tỉ rưu mùa cam phở tỉ công bạc chí. Đói cổ xuân cao bà tỉ công bạc chí xâm rách lục sắp phù lập hiện lịch cực lòng đàn cả tốt mình thấy chẳng ngủ. Các tích ngay mà phải buồn về chạy cả cổ xuân cao bà tỉ bàn lục sắp phù lập hiện lịch cực lòng đàn phụ kế. Đại trở lại các phẩm rách bình chốt
ពួកគាត់បានអាចធ្វើនយោបាយរយៈពេល5ឆ្នាំក្រោយរំលាយគណៈបក្សប្រជាជាតិដែលពួកគាត់ជ្រុលការធ្វើនយោបាយមានសក្តានុពលកន្លងមកប្រកាសនោះបានរាប់បញ្ចូលតាំងពីដំណើររៀនបក្សប្រជាជាតិមួយចំនួនដែលបានភៀសខ្លួនរួចឆ្លងហើយទៅកាន់បរទេសដូចជាលោកស្រីមូសូហូលោកអេងខៀងកូនស្រីលោកកំសខាកញ្ញាកម្មនុវិជាជាដើមពួកគាត់បានអះអាងពីបរទេសថាការលុបសុពលភាពនេះបង្ហាញពីភាពមិនល្អនៃការវិវត្តនយោបាយកម្ពុជាមួយចំណុចទៀតតើយ៉ាងណាពួ
ដោយមានការប៉ុនប៉ងអស់ពីនយោបាយពួកគាត់ចូលជាសមាជិកបកកណ្ដាលអំណាចមន្ត្រីគណៈបកសង្គ្រោះជាតិទាំងនោះបានចាក់ចេញពីកម្ពុជាក្រោយពីគណៈបកខ្លួនត្រូវរំលាយដោយអំណាចតុលាការកំពូលហើយដំណែងតាមខែដែលខ្លួនបានជាប់ដោយការបោះឆ្នោតនិងការកាត់កន្លងមកត្រូវប្រគល់ទៅកាន់បកដែលឈ្នះឆ្នោតក្នុងការបោះឆ្នោតតាមពីប៉ុនដល់ប្រាំពីរកន្លងទៅក្នុងខណៈនេះពួកគាត់កំពុងអំពាវនាវរកជំនួយពីក្រៅប្រទេសដើម្បីរស់នៅទឹកដីថ
ក្រុមប្រឹក្សាឃុំសង្កាត់ស្ទើរតែទាំងស្រុងត្រូវប្រកាសទៅកាន់គណៈបកប្រជាជនកម្ពុជាបើតាមសេចក្ដីប្រកាសរបស់គរច្បាប់បានឲ្យដឹងថាការពីថ្ងៃ 1 ចំនួនទៀតកបតាគណៈបកប្រជាធិបតេយ្យមូលដ្ឋានគណៈបកសម្ព័ន្ធអំបីប្រជាធិបតេយ្យនិងគណៈបកមួយចំនួនទៀតកបតាគណៈបកប្រជាធិបតេយ្យមូលដ្ឋានគណៈបកសម្ព័ន្ធអំបីប្រជាធិបតេយ្យបានប្រកាសបដិសេធមិនទទួលយកអាសនៈទាំងនោះទេនៅក្នុងសេចក្តីប្រកាសដដែលគណៈបកប្រជាជនកម្ពុជាដែលបានអាសនៈគឺជាភាគរយប្រមាណ90%នោះគឺស្មើនឹងចំនួន 4,500 ដុល្លារប្រចាំប្រទេសជាដៃគូវិនិយោគសេដ្ឋកិច្ចនិងកម្ពុជាប្រមាណ30%ត្រូវពេលរួមចាក់ក្នុងស្រុកមួយចំនួនចាប់ផ្ដើមមានបញ្ហាវិស័យរួមចាក់ជាវិស័យដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនយកចិត្តទុកដាក់បំផុតក្នុងឆ្នាំ2017ជាពិសេសលើតម្រូវការរបស់កម្មករដែលផ្ដល់ជូននៅអត្ថប្រយោជន៍ជាកញ្ចប់ជូនកម្មករនិងមានការសន្យាតម្លាប្រាក់ខែផ្ដល់សេវាកម្មមួយចំនួនដ៏ឥតប្រយោជន៍ ជារៀងរាល់ថ្ងៃអាទិត្យនិងថ្ងៃពុធលោកហ៊ុនសែនចេញកម្មវិធីចូលជួបបានវេទិកាសំណាក់សំណាលជាមួយនឹងបងប្អូនកម្មករកម្មការិនីនៅតាមបណ្ដារោងចក្រធំៗនៅទូទាំងខេត្តក្រុងតែដើម្បីឃើញថាកម្ពុជាកំពុងមានបញ្ហាផ្ទៃក្នុងមួយចំនួនដែលទាក់ទងទៅនឹងសិទ្ធិនយោបាយសិទ្ធិពលរដ្ឋមូលដ្ឋាននៃប្រជាធិបតេយ្យបានបង្កឲ្យប្រទេសជាហត្ថលេខីនៃសិទ្ធិសញ្ញាក្រុងប៉ារីសមួយចំនួនមានការព្រួយបារម្ភជាខ្លាំងនិងត្រ
បើមិនមានការលុបចោលការរំលាយគណៈបក្សប្រជាជាតិដល់ឡើងលោកកុំសុខានឹងធ្វើឲ្យលទ្ធិប្រជាធិបតេយ្យកម្ពុជាត្រឡប់ជាល្អមួយទេសារភាពនេះនឹងពិចារណាលើការដាក់ទណ្ឌកម្មសេដ្ឋកិច្ចមកកាន់កម្ពុជានឹងថានដូច្នេះនេះដែរថារដ្ឋអាមេរិកអាចនឹងពិនិត្យមើលលើទ្រព្យសម្បត្តិមន្ត្រីរដ្ឋាភិបាលនិងអាចឈានដល់ការបិទប្រតិការចិញ្ចោអាមេរិកទៅកាន់មន្ត្រីទាំងនោះផងដែរមកចាក់ជំនួយមួយទៀតគឺជួយឯក ក៏នឹងជួយជំនួយមួយចំនួនដល់រដ្ឋាភិបាលកម្ពុជាបញ្ហាទាក់ទងទៅនឹងតនកម្មសេដ្ឋកិច្ចត្រូវបានអ្នកជំនាញយកឃើញថាបើសិនណាមានការអនុវត្តពីសំណាក់ប្រទេសម្ចាស់ទីផ្សារផលិតផលកម្ពុជាណែនោះកម្ពុជានឹងជួបហានិភ័យថ្មីថ្មីនេះសហភាពអឺរ៉ុបប្រកាសថាគេនឹងលុបចោលការអនុគ្រោះពន្ធនាំចូលរួមទាំងអាមេរិកផងដែរបើសិនជារដ្ឋាភិបាលនៅតែធ្វើទុកបុកម្នេញបកប្រឆាំងហើយមិនការប្រើសមត្ថភាពនយោបាយការលុបចោលការអនុគ្រោះពន
ទៅកាន់អង្គការសហប្រជាជាតិនិងបណ្ដាទូតនានាថាសកម្មភាពនយោបាយបច្ចុប្បន្នមិនគួរឲ្យខ្លាចជាសកម្មភាពប៉ះពាល់លើវិស័យវាយនភណ្ឌនោះទេ
ក្រុមហ៊ុនកម្ពុជាជាងចូលទៅដែលអាមេរិកតទៅទៀតសមាគមអំពាវនាវដល់បរទេសបញ្ជាទិញទាំងអស់នឹងតកគាំទ្រកម្ពុជានិងរួមចាក់ជាសមាជិកដើម្បីសម្រាប់គោលដៅសេដ្ឋកិច្ចជាសុខុមាលភាពរបស់ប្រជាពលរដ្ឋកម្ពុជាក្នុងសប្តាហ៍នេះដែរកម្មករចាក់កាត់ដេកបញ្ជាមេនជាវរៈអេនដេកូអេលធីឌីបាននឹងកំពុងប្រមូលផ្តុំគ្នាជាង5រយនាក់ តោះបាត់ផ្លូវវិញស្រីនៅសង្កាត់ចាំចៃមូលហេតុដែលកម្មករធ្វើការតវ៉ាទ្រង់ទ្រាយធំល្មមបែបនេះគឺដោយសារមានករណីច្រើនតើអ្វីដែលកម្មករទាំងអស់ទាមទារគឺរោងចក្របានផ្លាស់ប្តូរថៅកែដោយមិនមានការផ្តល់ដំណឹងជាមុនដែលធ្វើឲ្យប៉ះពាល់លើកិច្ចការងាររបស់ពួកគាត់និងជាពិសេសមិនផ្តល់លុយដំណើរឆ្នាំ5%ដល់ពួកគាត់ដែលធ្វើការយូរមកហើយកម្មកររោងចក្រទាំងនោះថារោងចក្រនេះជិះជាន់លើកម្លាំងពលកម្ម កម្មករជាខ្លាំងដូច្នេះមនីកណាកម្មាធិការអចិន្ត្រៃយ៍សហជីពក្រសួងកម្ពុជាបានសំខាន់ក្នុងវិជ្ជាមួយថាចលនានេះជាហានិភ័យសម្រាប់សេដ្ឋកិច្ចកម្ពុជាហើយនឹងធ្វើឲ្យមានការវឹកវរដល់វិស័យរោងចក្រកាត់ដេរប្រសិនបើអ្នកនយោបាយមិនអាចសម្រួលស្ថានភាពនយោបាយទៅនេះឲ្យធូរស្រាលបាននោះកំណត់សេដ្ឋកិច្ចកម្ពុជាពឹងអាស្រ័យយ៉ាងខ្លាំងលើការនាំចេញផលិតផលវិស័យកាត់ដេរទៅកាន់ទីផ្សារធំបំផុតរបស់កម្ពុជាគឺអ
CMN bấm ráo bỏ dõi rùm rồi bỏ bỏ chia chiếc mày. Lúc hôm sáng sẽ tăng bình bật ông ca CCHO vì tịch đầy ông cổ. Các phim môn sắp ra môn lúc hôm sáng này dù ông bình trái còn bởi chiếc ba bình chiếc ác rơi xuống mô hạc tế vì nứt lưu thay chú bác ở mềm tên. Lớn mình chạm một đôi sự thi mưu còn bởi chiếc thả cho bẹo quan tình năng bà rơi tích chung nuôi thông cố bông đồng mà lỡ. Các cơ xuống mô hạc tế đã bàn bảo thông thiết ai bị sụp bà ráng khói đi dạy tiệt bay tựa buồn thay vì ca bình chiếc ra bọc ra mục rồi thả thị bác. Thả tích cho bàn tình nứt mưu lơi là sự thiết này ca bật ông các sự thi mưu hay. Nâng mưu khuyên thả, CCHO, ác bởi cho mức nâng cao rừng lý căn tạc phố bài xa chi tam xùm nạch mùi xùm nuôi bởi chiếc. Tao ăn cá ban chui ở vầy khóa, tao cá chui luôn, tao lo phải dạy ở vầy. Hãy ăn cá nít cho tôi chung nuôi một phía nhà này. Được thưa tôi phép, nóng bác không thích cho mùi nâng vị trụ bỏ rắn thái. Ăn cá nít treo ban rộng khuyên tham miền phép mình ai kỷ lít. Thưa cái cá bằng phước, nhuông nhuông, bằng các ai miền ạc thay đặc hiệp này dù bái nên chưa phải dạy bỏ rợt tì. Tao chỉ cáp nhập ai cùng rạm nẹ tam bán tăng hà xung cung nâng này dù bái này còn bực chìa. Nơi ngày sau tìm tìm thú, lưu hôn sáng thang tìm bạc rực viên bà sát ổng cổ vót. Nông tìm kì buông xuống xông thật ế sốc, nâng tăng thật hiệp chung công bụi chía. Lưu hôn sáng bài chụp đầu chất, biết phần đầy thá mình liên cả bất ơn các sự thi mà nụ mùi nị kì. Đòi thá, mình chắc mình đôi sự thi mà nụ công bụi chía, mình liên tất cả mập hiếp lưu mùi chụp bạc tìm. Cô xuống mùa hạp tới rộng hình thá. Nhưng tất cả mập hiệp ná, bài bầm ra ở trời dạy bờ rực tích, nông nấy mình lỡ lưu công bụi chía lại. Các bà các mình nên ta rộng lý ông ta sự thiệt mà nụ ní. Cứ các lãng sở tìm biến bà tất cả tư xã hạ bà thiết sự thiệt từ nhà mà phải bày cơ lá. Chúng ta một bộ bà buồn rồi cây của mối cư bà ráng. Bạn tiếp tiết ở Campuchia đã lựa phát trong thời trị đại khá. Cô rút lợi cách bà biến đặc luôn bàn chó hát thật lệ khá. Cảm lý ông ta sự thiệt mà nụ hát mấy sự đầy rộng phước ở vầy nụ tì. Đào ông ta nơi tải ác ăn khá. Các cho bà tăng đồ bò bạc ca mầm nát chứ cao dù thường khó sợ là ông ca ní. Nâng nơi ta đã xa chùm hô ai kỷ lý, áp chí kết. Nâng bần to tay sẽ cạc tăng lực bằng phút sự thị mà đúng lực công phụ chiếc đạo đài. CCHO, bàn bằng cạc lan đòi thắp nấc chì tràn rụng đẹp nồng lúc vì lực công sự thà phòng đài. Ta lúc bàn đá chính tiên bà thiết ông ca sự thị mà đúng ní nơi chân nằm tìm phong trăm tình. Đảm bấy tôi bằng cách cân áp bà mình dù bằng mũi cư cân áp bà sự thị mà đúng cho rung ca bà khuôn sọ thiên ni tình ca tình bốn chân nằm tìm phong trăm bầy. Xem ân chưa ông ca xa bộ đồng biến ai kỳ lý. Lúc này nên mình đã đặt cái tìm mệt rầy. Một chiều xem ân, nông biến sạch đầy rơi ca xâm khăn mùi chùm nôn tiết. Đã nâng xa chút được tam lần đập nì phê bằng tay kia nì. Sau mình chơi tam đang đập bằng to đòi mệt rầy. Sạch đầy chùm nằm nặng. Xa khăn này cần nhạc tạo sẵn cổ chiệt bà chăm xa ở rộp Amerik. Bạn rộp rộm khăn này đầm nhiên ca quam trổ. Tỷ ông ca sẽ mạc cùng khmai chỉ trần, đàl ai kỷ rịch nơi xã rọt Amerik, cổ nâng rôm khăn nê riêng trong mùa hát bát tục cắm, đàm bây tiêm tì ai rất tha tỷ bà Campuchia bắt chở bằng để đất nôm đài hôn xa nâng kỷ nạp bạc bà trị chân Campuchia, ai đo lên lục cầm sục thả bà thiên kỷ nạp bạc sông cổ chiệt, ai đo lên nẹ tôn tình dụ bài tiếng ốc nơi tư tăng bà tỷ Campuchia. Hãy đo sự thị trực thamay lang vinh, đo kênh nạp bạc sân cổ chiết, hãy ách trả tự bạc tích cả đôi xe rấy, nơi khăn ông trả tự Campuchia, hãy nâng tiêm tìa ở miền phiếp xe rấy, nâng dự tệ thỏa trăm trời, khăn ông ta bắt chân áo chiết nơi chân năm tí toan đập trầm bay khả mục này.
ទៅអង្គការខារ៉ាត់ឬអង្គការសមាគមខ្មែរអាមេរិកកាំងដើម្បីសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យអង្គការ Khmer Alliance Foundation អង្គការ KPNC ខ្មែរ People Network for Cambodia អង្គការខ្មែរ Unity for Cambodia អង្គការមីបុនហ្វោនដេសិននិងអង្គការអ៊ុំនីអ៊ីនធឺណាសិនណលក្រុមនឹងរួមគ្នាធ្វើមហាបាតុកម្មនេះ ដែលមានការគ្រប់ទិសទីពីបណ្ដារដ្ឋធំធំមួយចំនួននិងមកចូលរួមគ្នាធ្វើមហាបាតុកម្មនេះនៅមុខសេតវិមានឬវ៉ៃហៅនៃប្រធានាធិបតីសហរដ្ឋអាមេរិកដែលមានទីតាំងស្ថិតក្នុងរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីក្រុមនឹងធ្វើនៅថ្ងៃអាទិត្យទី10ខែធ្នូឆ្នាំ2017នេះចន្លោះពីម៉ោង12ថ្ងៃត្រង់ដល់ម៉ោង3រសៀល នៅក្នុងមហាបតកម្មនេះក៏មានការចូលរួមពីអ្នកតំណាងរាស្ត្រខ្មែរមួយចំនួននៃគណៈបក្សសង្គ្រោះជាតិក្នុងនោះរួមមានលោកអេងឆៃអៀងលោកយ៉ែនបញ្ញរិទ្ធលោកហូវ៉ាន់និងលោកអ៊ូចនរិទ្ធជាដើមដើម្បីចង់ដឹងព័ត៌មានបន្ថែមសូមអញ្ជើញលោកអ្នកនាងតាក់ទងគណៈកម្មការរៀបចំមហាបតកម្មនេះដែលរួមមានលោកយ៉ប់កំតឹងទូរស័ព្ទលេខ 973 9798 6969 6969 លោកជាកំលីទូរស័ព្ទលេខ 508 386 2026 លោកខិនខៀវទូរស័ព្ទលេខ24 7386 អ្នកស្រីរ៉ាស៊ីសាយទូរស័ព្ទលេខ 247 9673 លោកណថាបណ្ឌិតរិទ្ធិពលទូរស័ព្ទលេខ 203 3២២ 8171និងអ្នកស្រីណាឡែនស្មីសទូរស័ព្ទលេខ 702 3579 និង 03សូមគំភ្លេចមហាបតកម្មខ្មែរដើម្បីយុតិធធម៌សង្គមនៅកម្ពុជាដែលនឹងប្រព្រឹត្តទៅនៅមុខសេតវិមានរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីនៅថ្ងៃអាទិត្យ ទី10ខែធ្នូឆ្នាំ2017សូមអរគុណច្បាប់ព្រៃគឺបង្កើតឡើងដើម្បីតែបង្ក្រាបក្រុមអ្នករិះគន់និងអ្នកមិនចំណុះបកនិងពួកអ្នកកាន់អំណាចស្វែងយល់អំពីទស្សនៈសំខាន់សំខាន់របស់ជនល្បីឈ្មោះនៅជុំវិញពិភពលោក ក្នុងអំឡុងពេលជិត25ឆ្នាំមកនេះបើគិតតែពីឆ្នាំ1993ក្រោមការដឹកនាំរបស់ហ៊ុនសែនជានាយករដ្ឋមន្ត្រីឃើញថានិគមជនជាតិយួននៅស្រុកខ្មែរបានបង្កើតសមាគមនិគមជនជាតិយួននៅតាមគ្រប់24ខេត្តក្រុងនៅទូទាំងប្រទេសកម្ពុជាដែលសមាគមយួនទាំងនេះមានបទពិសោធន៍ដូចជនជាតិខ្មែរដែរ អ្នកខ្លះថាមានច្រើនជាងខ្មែរម្ចាស់ស្រុកទៀតផងត្រង់ថាគេមិនដែលឃើញស្ថាប័នសារព័ត៌មានណាហ៊ានទៅជជែកសួរដេញដោលសមាគមយួនទាំងនោះអំពីសកម្មភាពកិច្ចការងារតើកំពុងធ្វើអីតើមានយួនជាសមាជិកសមាជិកការសរុបនឹងប៉ុន្មានអ្នកទទួលបានផលអីខ្លះពីសមាគមទាំងនេះគឺអត់ឃើញទេបើមានអ្នកសារព័ត៌មានមួយចំនួនតាក់ទងសួរគឺពុំមានអ្នកទទួលឆ្លើយបំភ្លឺឲ្យបានលម្អិតនោះទេ ចំណែកហ៊ុនសែននិងបកប្រជាជនកម្ពុជាវិញដែលកំពុងកាន់អំណាចគឺថាចេះតែបន្តផ្តល់កិច្ចការពារល្អឥតខ្ចោះជូនអ្នកគុំជនជាតិយួននៅទូទាំងកម្ពុជាស្របទៅតាមបណ្ដាំសញ្ញត្តិញាប់របស់មេដឹកនាំយួននៃរដ្ឋាភិបាលកុម្មុយនីស្តណាម ផ្ទុយទៅវិញចំពោះសមាគមខ្មែរវិញពិសេសគឺសមាគមសិទ្ធិមនុស្សកម្ពុជាដែលជាអង្គការឯកក្រឹតក្នុងស្រុកដែលជួយការពារសិទ្ធិស្របច្បាប់របស់ប្រជាពលរដ្ឋខ្មែរដែលជាម្ចាស់ប្រទេសកុំឲ្យរងគ្រោះធ្ងន់ធ្ងរពេកពីពួកអ្នកមានអំណាចពីពួកអ្នកមានលុយដែលបានរំលោភលើប្រជារាស្ត្រខ្មែរម្ចាស់ឆ្នោតនៅទូទាំងប្រទេសកម្ពុជានោះគឺបែរជាត្រូវហ៊ុនសែនថ្មីៗនេះគំរាមចង់រំលាយចោល បាទអំពីបញ្ហាវិបត្តិនយោបាយដ៏ខ្មៅងងឹតដែលថាហ៊ុនសែនកំពុងសាបព្រោះមកលើប្រជាជាតិប្រទេសកម្ពុជានៅពេលនេះតើរាជខ្មែរមានដំណោះស្រាយទេចំពោះបញ្ហាទាំងនេះចម្លើយពីស្ដាថាមានហើយនេះខ្ញុំមិនទុំថ្ងៃនេះមានកិត្តិយសអញ្ជើញលោកបណ្ឌិតកុចចន្ទលីសូមឲ្យលោកមកបំភ្លឺជូនលោកអ្នកស្ដាប់ឲ្យបានជ្រាបពីស្ដាពីព្រោះលោកជាអ្នកវិភាគឯករាជ្យប្រចាំតំបន់រដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរ
បាទសូមជម្រាបសួរអស់លោកលោកស្រីនិងអ្នកនាងកញ្ញាទាំងអស់ដែលជាអ្នកស្ដាប់វិទ្យុ CMN ដោយយល់ទៅតាមព្រឹត្តិការណ៍នៅក្នុងប្រទេសខ្មែរយើងកាន់តែមានសភាពធ្លាក់ចុះពីមួយថ្ងៃទៅមួយថ្ងៃទុយប្រះចាកពីគោលបំណងនៃប្រជាពលរដ្ឋខ្មែរទាំងក្នុងប្រទេសនិងក្រៅប្រទេសដែលយើងប្រាថ្នាចង់ឃើញប្រទេសខ្មែរយើងមានសន្តិភាពមានសុភមង្គលសេរីភាពនៅក្នុងប្រទេសហើយនិងមានភាពជឿនលឿនក៏ប៉ុន្តែការប្រាថ្នាទាំងឡាយរបស់ប្រជាពលរដ្ឋខ្មែរនេះហាក់ដូចជាពុំបានឃើញមានភាពជាក់ស្ដែងទេផ្ទុយមកវិញទ
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីនៅប្រទេសអៃក្រិចនានាទាំងសារព័ត៌មានក្នុងប្រទេសនិងទាំងសារព័ត៌មានក្រៅប្រទេសទាំងវិទ្យុទាំងទូរទស្សន៍ទាំងទស្សនាវដ្តីកាសែតផ្សេងៗ ហើយលោកអគ្គមហាសេនាបតីតេជោហ៊ុនសែនក៏បានបណ្តេញអង្គការមុខមាត់មួយរបស់អាមេរិកដែលធ្វើការក្នុងពិភពលោកដើម្បីដោះបណ្តាលលទ្ធិប្រជាធិបតេយ្យឈ្មោះថាអង្គការ NDI National Democratic Institute ចេញពីទីក្រុងវ៉ាស៊ីនតោនទៅហើយទៅធ្វើការនៅក្នុងប្រទេសខ្មែរក្នុងគោលបំណងគ្រាន់តែជួយផ្សព្វផ្សាយនៅខ្លឹមសារនៃលទ្ធិប្រជាធិបតេយ្យក៏ត្រូវបានគេបណ្តេញចេញ កាសែត The Cambodian Daily របស់បរទេសដែលផ្សាយការពិតផ្សាយព័ត៌មានអៃក្រិចក៏បានត្រូវគេបំបាត់ចោលមិនអោយផ្សព្វផ្សាយគឺថាធ្វើឲ្យការជិះដឹងរបស់ប្រជាប្រិយខ្មែរនឹងមានភាពងងឹតសូន្យសុងតែម្ដងក្រុមវិទ្យុមកគេឃើញថារដ្ឋាភិបាលនៃគណៈបកប្រជាជនដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានចាប់មេគណៈបកប្រឆាំងគណៈបកសង្គ្រោះជាតិលោកកឹមសុខាយកទៅដាក់គុកនៅមុនពេលបោះឆ្នោត ដោយបង្កើតការចោទប្រកាន់ផ្សេងៗពីបទក្បត់ជាតិជាដើមដែលភស្តុតាងនៃការចោទប្រកាន់នោះពុំមានលក្ខណៈស្របច្បាប់តទៅសោះទោះបីច្បាប់ធម្មជាតិច្បាប់សកលលោកច្បាប់ក្នុងប្រទេសក៏មិនសមហេតុផលដែរពីព្រោះអ្វីដែលគេលើកយកមកសំអាងជាការចាត់ថ្នាក់នោះវាមិនសមហេតុផលក្រុមជាតិគឺឃើញថាបន្ទាប់ពីការចាត់ប្រធានគណៈបកប្រឆាំង មុនពេលបោះឆ្នោតនោះមកគេក៏ចាប់ផ្ដើមរំលាយគណៈបកប្រឆាំងនឹងតែម្ដងកុំឲ្យមានការប្រកួតប្រជែងគ្នានៅក្នុងពេលបោះឆ្នោតនៅឆ្នាំ2018ខាងមុខនេះហើយសកម្មភាពជាច្រើនដែលទីទៀតរួមទាំងមានការបញ្ចុះបញ្ចូលប្រជាពលរដ្ឋឲ្យគាំទ្រគណៈបកខ្លួនដល់តាមរោងចក្រទៅជួបនឹងកម្មកបផ្សេងៗធ្វើប្រជាពិធដ្ឋការឲ្យជិះឡានបើសក្រុងមិនយកថ្លៃមិនឲ្យម្ចាស់ផ្ទះជួលតម្លើងថ្លៃ ហើយនឹងតម្លើងប្រាក់ខែអ្វីផ្សេងៗសន្តិសុខល្បិចនយោបាយប្រជាពិធដ្ឋយ៉ាងជាក់ស្ដែងដែលប្រជាពលរដ្ឋខ្មែរបានធ្លាប់ឃើញធ្លាប់ឆ្លងកាត់ហើយគេពុំមានជំនឿទៀតទេលោកនាយករដ្ឋមន្ត្រីក៏ចាប់ផ្ដើមធ្វើការគម្រាមកំហែងមេភូមិមេស្រុកមេឃុំជំទប់ផ្សេងៗដែលបានជាប់ឆ្នោតកាលពី2017នោះអមមកជួលគណៈបកខ្លួនដោយចោទប្រកាន់ថាគេពុំមានគណៈបក ធ្វើជាតំណាងទៀតទេក៏ប៉ុន្តែការគម្រាមកំហែងឲ្យចូលយ៉ាងបង្ខំនេះគឺពុំស្របទៅតាមឆន្ទៈរបស់ប្រជាពលរដ្ឋទេផ្ទុយនឹងឆន្ទៈប្រជាពលរដ្ឋទាំងស្រុងតែម្ដងពីព្រោះថាប្រជាពលរដ្ឋដែលគេបោះឆ្នោតឲ្យមេភូមិមេស្រុកជំទប់ទាំងឡាយនោះគឺគេសំអាងទៅលើរូបភាពលក្ខណៈនៃគណៈបកនយោបាយមួយដែលគេឈរជាតំណាងហើយបើសិនជាគេបង្ខំបុគ្គលទាំងឡាយនោះឲ្យចូលមកក្នុងគណៈបកដទៃទៀតអានេះវាមានន័យថាជាការជិះជាន់
ប្រទេសកម្ពុជាតែម្ដងថ្មីៗនេះយើងឃើញថាលោកនាយករដ្ឋមន្ត្រីគម្រាមកំហែងបំបិតមិនដល់សិទ្ធិមនុស្សប៉ុន្តែឃើញតែទៅមិនរួចទៅវិញពីព្រោះថាមណ្ឌលសិទ្ធិមនុស្សគឺជាស្ថាប័នមួយសំខាន់ណាស់កាលណារដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាបានចែងថាប្រទេសខ្មែរយើងដែលតាមលទ្ធិប្រជាធិបតេយ្យលទ្ធិប្រជាធិបតេយ្យនេះវាឈប់ឯកលើស្រទាប់បីយ៉ាងចចាំបាច់គឺទី1ការចេះដឹងរបស់ប្រជាពលរដ្ឋ ការរក្សាទុកនៅស្ថាប័នព័ត៌មានឯករាជ្យផ្សេងៗដើម្បីបណ្ដុះបណ្ដាលការចេះដឹងរបស់ប្រជាពលរដ្ឋឱ្យយល់អំពីករណីអគ្គិសនិងភារកិច្ចនៃរដ្ឋាភិបាលនិងនៃសង្គមរបស់ខ្លួនទី2គឺលើកតម្កើងជីវភាពប្រជាពលរដ្ឋទទួលយកជំនួយពីបរទេសឯកីកំពុងជួយទាំងឡាយនេះឱ្យប្រជាពលរដ្ឋនឹងមានជីវភាពគ្រប់គ្រាន់កុំឱ្យស្ថិតនៅក្នុងនាមជាអ្នកសុំទាន
រដ្ឋាភិបាលតទៅទៀតដើម្បីអភិជាប្រតិបត្តិអនុញ្ញាតសិទ្ធិសេរីភាពក្នុងការជ្រើសរើសអនាគតវាសនាប្រទេសជាតិរបស់ខ្លួនដោយខ្លួនឯងហើយនឹងទី3គឺសិទ្ធិមនុស្សនិងតែម្ដងសិទ្ធិមនុស្សនេះមានន័យវែងឆ្ងាយណាស់ក៏ប៉ុន្តែគឺជាធៀបមួយដ៏សំខាន់នៅក្នុងការបណ្ដុះបណ្ដាលលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសមួយការបំបាត់មណ្ឌលសិទ្ធិមនុស្សនៅក្នុងប្រទេសខ្មែរដោយលោកនាយរដ្ឋមន្ត្រីក៏មានប្រ
chan chan pi pru ta lok niyo ratham trai khmai ot yo piet tha mong kaut doi bor te ni mok mien nei tha yang mai khlah no te pi pru ta pru te khmai yeung sat thngai tatu loy pi bor te steu krup teu ti damon hai lok niyo ratham trai khruon aing da sampeh awor ke pieh peing pi phop lok chumnuon 3 4 tos savat mong hai da som tien ke pieh peing pi phop lok som tien ke mon ban khchei ke ko ban ba khchei ke mon ban luok prateh chiet luok trop sambat thon tien prateh ta oy ke ko mien dochnai hai piak tha sathaban na muoy nei khrong prateh da mon teak tong chmuoy nang prateh keu chea samdai chkuot លីលាសុតសានហើយចេញមកពីបកគលងងខ្លៅដែលបំបានកិត្តឲ្យបានជ្រៅជ្រះនោះទេហើយនាយករដ្ឋមន្ត្រីក៏បានបញ្ជុះឲ្យបរទេសទាំងឡាយដែលជាម្ចាស់ជំនួយកាត់ជំនួយទៅដោយមួយបង្កាច់ថាបើសិនជាមានការកាត់ជំនួយពីបរទេសគឺជាកំហុសនៃគណៈបកប្រឆាំងទៅវិញដែលខ្លួនបានបិទទៅហើយនោះ នេះក៏ជាសម្ដីមិនសមហេតុផលមួយដែរចេញមកពីបកគលនឹងមិនបានចូលរៀនសាលាត្រឹមត្រូវនោះទេពីព្រោះថាការដែលបរទេសគេកាត់ប្រាក់ចំណួយទៅប្រទេសខ្មែរក្តីគឺមិនដោយសារគណៈបកនយោបាយណាមួយទៅសុំឲ្យគេបំបត្តិនោះទេពីព្រោះគណៈបកនយោបាយយោទៅតាមទស្សនវិស័យ ប្រជាធិបតេយ្យនៃប្រទេសក្នុងពិភពលោកទាំងមូលគ្រាន់តែជាស្ថាប័នឯកជនទេគ្មានអធិបតេយ្យអ្វីទៅបង្ខំគេទៅទៀនទាទៅអង្វរគេឲ្យគេបិទចំនួនទៅលើប្រទេសមួយទេការបំបត្តិឬក៏ព្យួរទុកចំនួនអ្វីម្យ៉ាងម្យ៉ាងទៅកាន់ប្រទេសមួយគឺរដ្ឋាភិបាលនៃប្រទេស ម្ចាស់ចំនួននោះគេធ្វើទៅតាមឆន្ទៈនិងទៅតាមការសិក្សាពិនិត្យរកមើលហេតុផលរបស់គេនៅប្រទេសខ្មែរយើងបើសិនជាគេកាត់ផ្នែកអ្វីៗទាំងអស់ដូចខ្ញុំបានរៀបរាប់មកហើយអម្បាញ់មិញនេះហើយបើសិនជាប្រទេសម្ចាស់ចំនួនគេកាត់ផ្នែកចំនួនគឺគេកាត់ផ្នែកយល់ទៅតាមការវាយតម្លៃ ในกูจำฮอนนโยบายในประเทศไทยในขนมปัจจุบันเพียบนี่แต่มาดองได้นโยบายรัฐมนตรีคุณไอ้บานทเวอร์ผมแม้นท่านในกรมสังเกตในขณะปัจจุบันนโยบายนามุ้ยได้ชี้สถาบันไอ้กิจจุนนี้เกี่ยวกับประจำนุ้ยแต่เลือกรัฐบาลประแม้นแต่เลือกขณะปัจจุบันนี้โดยเฉพาะในทางนี้ผมได้ไปชอบ ទៅនឹងអត្តន័យនៃការរៀបរាប់ទាំងប៉ុន្មានខ្ញុំបានរកឃើញពាក្យសម្ដីរបស់អ្នកនិពន្ធអាមេរិកកាំងម្នាក់ដល់ល្បីល្បាញឈ្មោះលោក នឹងសភុទី2របស់គាត់គឺសង្គ្រាមសាមសិបឆ្នាំលោកអេនឌ្រូខបខាញជាអ្នកសិក្សាជ្រៅជ្រះផ្នែកខាងសេដ្ឋកិច្ចហើយលោកបានបន្តការសិក្សាជាន់ខ្ពស់ផ្នែកខាងវិទ្យាសាស្ត្រនយោបាយនៅ Revolution is what society do instead of committing suicide. When the alternatives are exhausted and all the connections that bind men's life to familiar patterns are cut. To be a revolutionary is to love your life enough to change it, to choose struggle instead of exile, to risk everything with only the glimmering hope of a world to win. ប្រែមកជាភាសាខ្មែរលោកអេនឌ្រូខបខាញក៏និយាយថានៅពេលដែលជំរឹះទាំងឡាយបានត្រូវបាត់បង់អស់ហើយយើងប្រើមធ្យោបាយគ្រប់បែបយ៉ាងអស់ហើយនឹងការខិតខំប្រឹងផ្សះផ្សាស្រទាប់សង្គមដែលបែកបាក់របស់យើងត្រូវបានគេបំផ្លាញខ្ទេចខ្ទីអស់
សកម្មមនុស្សមួយតែងប្រើការជ្រើសរើសយកការរើបំរះឬគេហៅម្យ៉ាងទៀតថាការធ្វើបដិវត្តជាជាងការធ្វើអត្តឃាតខ្លួនឯងឬសម្លាប់ខ្លួនឯងឬក៏ទ្រាំឲ្យគេសម្លាប់ដោយស្ងប់ស្ងៀមដើម្បីធ្វើបដិវត្តឬការរើបំរះមនុស្សម្នាក់ៗត្រូវស្រឡាញ់ជីវិតខ្លួនមានន័យថាត្រូវធ្វើការរើបំរះពីជីវិតថោកទាបដែលគេជន់ឈឺរាល់ថ្ងៃត្រូវធ្វើការផ្លាស់ប្ដូរឲ្យជីវិតទៅជាមានតម្លៃមានសុភមង្គល ត្រូវជ្រើសរើសយកការរើបំរះជាជាងការរត់ចោលស្រុករត់ចោលផ្ទះសម្បែងរត់ចោលស្រុកស្រែចម្ការភូមិមករបស់ខ្លួនឲ្យគេរឹបអូសយកដោយទទេមនុស្សម្នាក់ត្រូវហ៊ានតស៊ូប្ដូរប្រាច់អ្វីៗគ្រប់បែបយ៉ាងដើម្បីបង្កើតជាសេចក្តីសង្ឃឹមមួយដែលស្រុកយើងនឹងមានសន្តិភាពនិងមានសេចក្តីថ្លៃថ្នូរគ្រប់គ្រប់គ្នានៅទីបញ្ចប់នេះជាសម្ដីរបស់លោក แต่ครั้งประเทศไทยยังเวงสัพเพนิยังสังเกตเครื่องแทบประเทศประเทศไทยยังบางทุนทับกินจนจมวยนังกากับสำหรับเนี้ยสำบันตั้งปิดชั่วโมงปอนประมุ่ยเจ็ดสัปดาห์หมกตัวสัพเพนิประเทศประเทศไทยยังตุ่มตอนบาสกอลเอาไว้ท้าวท้าวทัศน์สันติเพียบเปิดประกอบเต้ปัจจุบันแต่รัฐบาลสัพเพนิเก็บประกาศแทบประเทศไทยมีสันติเพียบปัจจัยจะสันติเพียบปมประกอบโดยยุติธรรม ประเทศประเทศไทยจังบานสันติเพียบมวยได้ประกอบโดยยุติธรรมมีแต่สันติเพียบได้ประกอบโดยยุติธรรมเต็มแต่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 ประกอบโดยยุติธรรมเต็ม
ដែលបានធ្វើការជៀសវាងនៅជំនួយប្រទេសសេរីនាយកចំគឺសហរដ្ឋអាមេរិកសម្តេចនរោត្តមសីហនុលោកបានជៀសវាងការបណ្តុះបណ្តាលលទ្ធិប្រជាធិបតេយ្យការជាដឹងនៅក្នុងប្រទេសខ្មែរយើងតាំងពីឆ្នាំទសវត្សរ៍ 50 ទសវត្សរ៍ 60និងទសវត្សរ៍ 70គ្រោះថ្នាក់ចុងក្រោយដែលសម្តេច ព្រះបាទនរោត្តមសីហនុលោកបានធ្វើគឺរត់ចោលការទទួលខុសត្រូវរបស់លោកហើយធ្វើឲ្យលោកនាយករដ្ឋមន្ត្រីសេនាលន់នល់រងគ្រោះទទួលគ្រោះមហន្តរាយដោយសារយួននៅពីពេញហើយក៏លោកសេនាប្រមុខលន់នល់ត្រូវធ្វើការបណ្តេញយួនយ៉ាងលំបាកជាទីបំផុតត្រឡប់ផ្ទុយទៅនឹងថែមកវិញទៀតមិនត្រឹមតែសម្តេចនរោត្តមសីហនុសារភាពទទួលកំហុសទេលោកទៅជានាំគ្នាចាញ់បោកយួនចាញ់បោកចិន ទៅហ៊ានលន់នល់អស់ជាង2លានអ្នកបន្ថែមតទៅទៀតឥឡូវនេះប្រវត្តិសាស្ត្រនេះគឺហាក់ដូចជានឹងចាប់ត្រឡប់មកសារដើមឡើងវិញម្ដងទៀតហើយគេឃើញថានាយករដ្ឋមន្ត្រីខ្មែរហ៊ុនសែនកំពុងតែធ្វើការបំបែកបំបាក់សង្គមខ្មែរយើងឲ្យទៅជាច្រើនបំណែកកំពុងតែបែងចែកប្រជាពលរដ្ឋខ្មែរកំពុងតែលាតមុខប្រជាពលរដ្ឋខ្មែរជាពីរជាបីពួក ពីបីបាក់ដើម្បីឲ្យខ្មែរនិងខ្មែរស្អប់ខ្ពើមគ្នាកាប់សម្លាប់គ្នាជេរប្រទេសគ្នាទៅវិញទៅមកការបំបែកបំបាក់សាមគ្គីភាពនៅក្នុងសង្គមខ្មែរនេះគឺក្នុងគោលបំណងធ្វើឲ្យសង្គមខ្មែរយើងខ្សោយដើម្បីឲ្យបរទេសចិននិងយួនធ្វើអ្វីបានស្រេចនិងចិត្តនៅក្នុងប្រទេសខ្មែរយើងចិននិងយួនធ្លាប់បានធ្វើជាមេឃាតករនៅពីក្រោយការកាប់សម្លាប់របស់ខ្មែរក្រហមរួចមកហើយប្រជាប្រដ្ឋខ្មែរយើងមិនចង់ឲ្យមានការកាប់សម្លាប់តទ
ដែលបានបង្ហាញពីការតស៊ូរបស់ប្រជាជនខ្មែរក្នុងការបំរើប្រជាជនដោយមិនប្រកាន់ថាជាអ្នកបកបោរឬជាអ្នកបំផ្លាញប្រជាជនខ្មែរយើងបានខំប្រឹងអត់ធ្មត់គ្រប់មធ្យោបាយអស់ហើយប៉ុន្តែទីនៅតែបង្កប់បញ្ជាឲ្យប្រជាប្រដ្ឋខ្មែរយើងឈោះគ្នាបែកបាក់គ្នាកាប់សម្លាប់គ្នាតរទៀតទេដែលជារូបភាពការធ្វើអត្តឃាតនៃសង្គមខ្មែរ យល់ទៅតាមទស្សនៈវិស័យរបស់លោកអែនឌ្រូកបខាញ់លោកថាជាជាងការជ្រើសរើសធ្វើអត្តឃាតសង្គមមនុស្សមួយមួយគេជ្រើសរើសការធ្វើបដិវត្តន៍លោកអែនឌ្រូកបខាញ់គាត់មានប្រសាសន៍ថាប្រជាពលរដ្ឋដែលជ្រើសរើសធ្វើបដិវត្តន៍គឺជាប្រជាពលរដ្ឋដែលស្រឡាញ់ជីវិតរបស់ខ្លួនស្រឡាញ់ជីវិតរបស់ខ្លួនក្នុងន័យថាគេរើសបម្រាស់ពីលក្ខណៈនៃការរស់នៅមួយដែលពោពេញទៅដោយការជិះជាន់ដោយការធ្វើបាបជារៀងរាល់ថ្ងៃដោយអំពើអយុត្
ដែលបានបង្កើតជីវិតមួយដែលថ្លៃថ្នូរដែលប្រកបទៅដោយសិទ្ធិសេរីភាពនិងយុត្តិធម៌បានកំត្រើងអានេះមានន័យថាគេស្រឡាញ់ជីវិតរបស់គេមនុស្សម្នានៅក្នុងពិភពលោកនេះសុទ្ធតែស្រឡាញ់សិទ្ធិសេរីភាពនិងសេចក្តីថ្លៃថ្នូរទាំងអស់គ្នាគេមិនចង់រស់នៅក្នុងភាពជិះជាន់ក្នុងភាពអត់សិទ្ធិសេរីភាពនឹងការបំបែកបំបាក់សង្គមដូចនេះទេដូចជានៅក្នុងប្រទេសខ្មែរនេះទេដូច្នេះហើយបើខ្ញុំតាមមើលទៅ
ប្រទេសខ្មែរយើងជាមិនរួចពីការរើបំរាស់ពីសំណាក់ប្រជាពលរដ្ឋខ្មែរទេសត្វថ្ងៃនេះអ្វីដែលរដ្ឋាភិបាលនៃគណៈបកប្រជាជនរបស់ហ៊ុនសែនខ្លាចបំផុតគឺការរើបំរាស់ពីសំណាក់ប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសពីព្រោះអ្វីអ្វីគេអាចធ្វើបានអស់ទៅហើយគេអាចបំបែកបំបាក់គណៈបកនយោបាយបានព្រោះជាស្ថាប័នឯកជនគេអាច จับเนริกลดักกุ๊กไอ้แมงสำลับปัญญวันขมายน้าได้มือเคืองกรดระประเทศขมายเยอะกบแต่เอาไว้ไอ้เกี่ยคลายบังพัดคือการเรือบ่มรักในประเทศประเทศขมายประเทศประเทศขมายคือจิตสถาบันเชียดคือจิตกัมปูทมบังพัดทมเชียเก็บออกทมเชียงรัฐบาลทมเชียงดำนางเรียทมเชียงนายกรัฐมนตรีทมเชียงกองพลทหารทมเชียงประมหากษัตริย์ประเทศประเทศโปรตุเกสคือเชียอัตตะปไตยเพียบในประเทศนิมวยนิมวยเดทมเชียงเกิดออก ពូជជាតិទាំងអស់ការណ្ឋប្រជាពលរដ្ឋធ្វើបដិវត្តឬបំរាស់ពីរបបប្រជាការនិយមរបបជិះជាន់របបសម្រាប់ប្រទេសរបស់ខ្លួនគ្មានរដ្ឋាភិបាលណាមួយអាចទប់ទល់បានទេត្រូវតែប៉ឹងរលឹងច្បាស់ជាមិនខានយើងឃើញគំរូថាប្រទេសទាំងអស់នៅក្នុងពិភពលោកកាលពីពី 50ปีร้อยเต้ได้จิตประเทศประกันยมประเทศขมาบ้านเคลื่อโจลจากขนมรบประกันยมนี่ตั้งปีชนะมวยป้อนประมูลรอยเจ็ดสตรามอสัตว์ไงนี่โดยสร้างแต่อันตรากุมอันตรายเชี่ยการปีชนะมวยป้อนประมูลรอยเก้าสมุยเกี่ยวกับการรัดความมวยอัตติขมายังอนุวัตตามแบบที่ประเทศตะไบไต้สลายพหุกะก็ปั้นใต้ประเทศตะไบไต้คลายคลายรหัสตั้งปีชนะมวยป้อนประมูลรอยเก้าสบใบ ได้องค์การสหประชาชาติจึงปีปฏิกิริยาอย่างตะวันคือถ้าพวกประชาชนปวดเชียนเปลี่ยนยมปีสำนักบอร์ดเก็บเกณฑ์ในแต่เมียนก็ติดดำไม่ตรวจตราปฏิกิริยาเยอะในขนมรูปเพียบประชาธิปไตยคลายคลายรหัสมาตรวจสัตว์แค่นี้ในที่ช่องกรอนนี้คือช่องกรอนแต่สมจิมเรียบเอาประชาธิปไตยคลายคลายยังยอดถึงออกเนื้อถ้าบัตรสั้นใจยังปลาหมัดเชือกใบอ่างหันซาอ๋อสมัติเพียบหายหายยังคอมปรังซับซ่าสังคมยังครบชงครบโจรต่างครองประเทศต่างครองประเทศ ដើម្បីឲ្យសោះស្រួលដើម្បីឲ្យមានសុខសន្តិភាពហើយក៏ប៉ុន្តែប្រទេសខ្មែរនៅតែរអើចូលទៅក្នុងក្រមមហន្តរាយនៅតែធ្លាក់ចូលទៅក្នុងកណ្ដាប់ដៃយួនកណ្ដាប់ដៃចិនតទៅទៀតដោយពីឆ្នាំ1961ប្រទេសខ្មែរគ្មានជំរើសអ្វីក្រៅពីការរើបំរាស់ទេក្រៅពីការធ្វើបដិវត្តទូទាំងប្រទេសទាំងអស់ដើម្បីទាមទារយកសិទ្ធិសេរីភាពក្នុងការរៀបចំវាសនាអនាគតនិងការការពារ อาจจะเพียบในประเทศเชียร์บอยเยอร์การเพียบตึกในเชียร์บอยเยอร์การเพียบเชียบซักมาเยอร์ถึงออกเหนือกับออยโรลีสับสนบัตเตอร์แต่เส้นจะเยอะบรรดาบรรดาเยอร์ในแต่ประกันเปียจอจาหรือก็เยอร์ในแต่อัพมุตตาร์เตียนเยอร์นั้นอาจถ้วยดำเนินตัวกรมฮันไรมวยแต่ยืดเปียหนึ่งการหรือบ่มรักลังเวงการในเป็นคือไทยเยอร์ในเมียนการสอบสลายอย่างคลั่งให้ประเทศประเทศมาเยอร์ออกหลัดเพียบโครงการช่วยประเทศบอยเชียร์เยอร์บาน ก็เป็นได้รอรับมาวิ่งในครั้งปัจจุบันการนี้ประเทศขมายังในระดับเพียบยุวชนยุวนาริขมายังปิดเมนแต่กิบานปราณยุบไม้บรรจงยุวชนยุวนาริจงจะกลายเป็นออกอย่างชราในอนาคตก็เป็นในเมียนซอยซอยขนมประเทศอย่างชราเทียบแต่ประเทศขมายังอายเนบชอลังหรือบ่มรักปีระบอบสำหรับเชียร์ซักขมายังในจริงเดิมไปบังคับเชียร์สังคมมวยได้เมียนยุติทว่า ลูกตาจะยังเมียนยุติทว่าเติบยังเมียนสามกิเพียรลูกตาจะยังสามกิเพียรเนี้ยเติบยังเมียนสกเรย์สกสารเมียนสามติเพียรโดยเฉพาะประเทศประเทศไทยยังประนาจังบานสามติเพียรลูกตาจะยังเกิดกู่ปีอำเภอปีสกรรมอภิเษกได้ยังเติบทวยจะจำบ้านขนงกะรณียกิจประเทศปุรลอในเปรย์ชนะจักรกัมพูชา จะออกกลุ่มลูกมันเด็กกุจันลีจะแนวิเพียไอเกรียดประจำลำบานรัฐธานีวาชิงตันดีซีสหรัฐอเมริกาได้ลูกบานบ่าวบัตรพิเศษปุษบาจูนโดยแนวสลับวิทยุเสียมอันเป็นนี่ครับคิมซงไฟอัมนอกุนดอลในสายเมืองตุ้มในวิทยุเสียมอันจะพูดแต่อาณาจักรชมบัญชีบอลในนาทีนี้คิมซงบูซุงดอลเปรย์เจียมจัดถึงอ๋อช่วยไทยหรือซา ประเทศประเทศไทยเอาพิจารณาได้คะแนนแต่ไม่ช่วยจะไม่ช่วยโจมเจอแค่ตัวเองแต่มองหันส่งบูซุงดาวเปรตจะมาจ้างเอาช่วยกาเปียตึกใดขึ้นมาเยอะเอาบานกองวงเชียร์ดาราต่อเรียงเติมจ้าส่งอักกุนส่งจำเรียบเลี้ยบอ่ะจ้ามันนั่งจำเรียบเลี้ยนยังชม
សូមរំលឹកជូនលោកអ្នកស្ដាប់ថានៅថ្ងៃច័ន្ទសប្ដាក្រោយលោកបណ្ឌិតកុចចាន់លីនឹងវិលមកជួបលោកអ្នកស្ដាប់ជាថ្មីដោយនឹងមានបទពិភាក្សាលើប្រធានបទថ្មីមួយទៀតដែលលោកនឹងផ្ដោតលើបញ្ហាវិបត្តិនយោបាយចុងក្រោយនៅកម្ពុជាព្រោះលោកតែងតែវិលមកជួបលោកអ្នកស្ដាប់តាមរយៈវិទ្យុស៊ីមអិននៅរៀងរាល់ថ្ងៃច័ន្ទកម្មវិធីផ្សាយប្រចាំសប្ដាចាសសូមលោកអ្នកនាងកំពុងស្ដាប់នៅពេលនេះចាប់តែត្រឹមនេះតែមុនន
ខ្ញុំបាទកុងសម្រេចនិងសហការីរបស់យើងខ្ញុំសូមអរគុណនិងសូមជូនពរឲ្យលោកអ្នកនាងនិងមិត្តអ្នកស្ដាប់លោកគ្រប់ទិសទីប្រកបតែនឹងសុខភាពល្អសេចក្តីសុខសុភមង្គលជារៀងរហូតតទៅកំបីខានឡើយ